តើពីភូមិឡងនេះមែនទេផ្លូវដែលគួរឲ្យខ្ញុំចង់ទៅសូមជួយដំរើឲ្យខ្ញុំទៅបានក្តីសើមកច្រៀងតាមខ្យល់ស្រែងប្រាំឆួយសូមអូនយល់អំពីបំណងថារួមបងចង់មើលថែអូនដូចមុនពេលគ្មានអូនបងសែនរងាសែនកំព្រាពុំងារដឹងទេស្រែកទៅមេញស្រែកសួរមាសមេនឹងណាប្រលឹងមើលរំបងនៅក្នុងពេលនេះគឺដូចជាមនុស្សឈួនអញ្ចឹងបងឈឺចាំតែមិនដឹងធ្វើយ៉ាងណា